សូមគ្រប់នឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខ្លាំងដល់ម្លងផងបាញ់ជាង10គ្រាប់សម្រាប់ឡានខ្លួនឯងរាជធានីភ្នំពេញបរិយជាមន្ត្រីនគរបាលម្នាក់បានចេញពីហាងផឹកស៊ីស្រវឹងស្រាស្របពេលខឹងម្ដាយដែលទៅតាមដល់ហាងស្រាប់តែដកកំភ្លើងបាញ់រះអស់មួយបងហើយរត់ចូលរថយន្តឡើងជិះកង់3កាច់ខ្លួនទៅបានផ្អើលអស់បុគ្គលិកនៅក្នុងហាងរត់ជន់ជើងគ្នាបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង11យប់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018នៅមុខហាងពិភពរាត្រីផ្លូវ178ស្ថិតក្នុងសង្កាត់ទួលស្វាយព្រៃ1ខណ្ឌចំការមូនប្រភពពីកន្លែងកើតហេតុបានបង្ហើបឲ្យដឹងដែរថាជនដែលបាញ់បោះសេរីនោះឈ្មោះថាដិនវ៉ាន់ណូរ៉ាភេទប្រុសជាមន្ត្រីនគរបាលមានតួនាទីជានាយកការិយាល័យភស្តុភារអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មជិះរថយន្តម៉ាក Highlander ពណ៌ស្លែពាក់ស្លាកលេខភ្នំពេញ PU3913តាមសាកសីនៅកន្លែងកើតហេតុបញ្ជាក់ថាមុនមានការភ្ញាក់ផ្អើលគឺជនបង្កនោះបានចូលទៅញ៉ាំអាហារនៅក្នុងហាងពិភពរាត្រីតែម្នាក់ឯងទេលុះផឹកស៊ីស្រវឹងតែមិនបានឆ្លុះប្រកែកនៅក្នុងហាងទេគ្រាន់តែដឹងថាឃើញម្ដាយទៅតាមដល់ហាងធ្វើឲ្យបុរសខាងលើខឹងក៏ដើរចេញមកក្រៅហាងឡើងរថយន្តបើកថយក្រោយយ៉ាងលឿនទៅកណ្ដាលផ្លូវរួចឈប់ធ្វើឲ្យស្ទះចរាចរណ៍អ្នកធ្វើដំណើរឆ្លងកាត់ទីនោះពេញផ្លូវសាកសីបន្តទៀតថាភ្លាមភ្លាមនោះជនបង្កបានចេញពីក្នុងរថយន្តទាំងក្នុងដៃមានកាន់កំភ្លើងដើរមកឈរនៅមុខរថយន្តហើយដកកំភ្លើងបាញ់ទម្លាយកញ្ចក់ខាងមុខរថយន្តរបស់ខ្លួនអស់មួយបងជាង10គ្រាប់លន់សូដោយរន្ទះធ្វើឲ្យបុគ្គលិកនៅក្នុងហាងភ័យស្លន់ស្លោប្រលឹងចុងសក់រត់ជន់ជើងគ្នាចំណែកជនបង្កបាញ់បោះសេរីហើយក៏ឡើងជិះម៉ូតូកង់3នៅជិតកន្លែងកើតហេតុនោះកិច្ចខ្លួនបាត់ស្រមោលបន្សល់រថយន្តនៅកន្លែងកើតហេតុត្រូវបានថៅកែហាងប្រាប់ឲ្យសន្តិសុខរញចេញពីកន្លែងកើតហេតុបន្ទាប់មកស្រាប់តែម្ចាស់រថយន្តហៅរថយន្តស្ទូចឲ្យមកស្ទូចរថយន្តយកទៅផ្ទះប៉ុន្តែត្រូវបានសមត្ថកិច្ចមកដល់ប្រាប់ឲ្យស្ទូចយកទៅរក្សាទុកនៅប៉ុស្តិ៍នគរបាលទួលស្វាយព្រៃមួយដើម្បីធ្វើការស្រាវជ្រាវចាប់ខ្លួនជនបាញ់បោះសេរីនោះបន្ទាប់ពីកើតហេតុថៅកែហាងខាងលើមិនបានផ្ដល់ព័ត៌មានអ្វីទាំងអស់ហើយជំវិញករណីខាងលើនេះប្រជាពលរដ្ឋកំពុងតែតាមដានចាំមើលចំណាត់ការរបស់សមត្ថកិច្ចដែលពាក់ព័ន្ធថាតើពួកគាត់មានវិធានការបែបណាចំពោះជនដែលបាញ់បោះសេរីហាក់ដូចជាមិនញញើតច្បាប់តតែសោះចានេះគឺជាករណីមួយដែលមិនបានធ្វើឲ្យនរណាម្នាក់មានរបួសស្នាមនោះទេគ្រាន់តែធ្វើឲ្យខូចរថយន្តដែលម្ចាស់រថយន្តផ្ទាល់ជាអ្នកបាញ់តែប៉ុណ្ណោះហើយនេះក៏ជាករណីមួយដែលធ្វើឲ្យប្រជាពលរដ្ឋនៅចាំតាមដានថាតើសមត្ថកិច្ចនឹងធ្វើការអន្តរាគមន៍យ៉ាងម៉េចចំពោះជនដែលបាញ់បោះសេរីដោយគ្មានខ្លាចញញើតនឹងច្បាប់អីបន្តិចសោះបែបនេះចា៎តើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា